ថ្ងៃនេះធ្វើការហត់ហេវអស់កម្លាំងមែនតើអញ្ចឹងហើយក៏ទៅទិញកពឹសបាទកពឹសហ្នឹងគឺថាកពឹសសមុទ្រយកមកស្ងោរជ្រក់ហូបម្ដងអញ្ចឹងណាពីព្រោះថានឹកឃើញចង់ហូបតាំងតែពីថ្ងៃម៉ោង2ម៉ោងម្លេះនឹកឃើញតែបើបានហូបកពឹសហ្នឹងមិនដឹងឆ្ងាញ់ប៉ុណ្ណាទេហើយកពឹសគេនេះធំល្អណាស់បងប្អូនអើយធាត់ទៅលុកលុកលងកពឹសភឹសតែម្ដងណាសិតតែសាច់ហ្មងហើយនិយាយថាជាតិណាកពឹសមួយនេះ ជាសេចក្តីផ្ដើមខ្ញុំមកលាងសម្អាតកពឹសរបស់ខ្ញុំសិនបងប្អូននៅពេលដែលខ្ញុំទិញមកអ្នកលក់ក៏បានដាក់ទឹកកកថែមឲ្យអញ្ចឹងហើយពេលមកដល់ផ្ទះទឹកកកហ្នឹងក៏វាអត់ទាន់រលាយអស់ភ្លាមភ្លាមដែរវានៅអញ្ចឹងហើយខ្ញុំក៏បានដាក់អំបិលត្រាំទុកបន្ថែមពីលើហ្នឹងប្រហែលជា5នាទីទៀតបានខ្ញុំយកមកកាត់ប្រុយកាត់អីវាចេញហើយលាងសម្អាត3 4ទឹកទៅហ្នឹងហើយលាងសម្អាតឲ្យវាស្អាតឲ្យវាជ្រះដីជ្រះក្អែលអីចឹងណាបាទបន្ទាប់ពីហ្នឹងទៅក៏ខ្ញុំដាក់ទុកនៅលើកញ្ច្រែងហ្នឹងដើម្បីឲ្យវាស្រស់ទឹកស្រស់អីចឹងទៅហើយគេថាកពឹសនេះគឺធំធំធាត់ល្អមែនតើបងប្អូនកពឹសសមុទ្រហ្នឹងហើយខ្ញុំហៅថាកពឹសសមុទ្រកពឹសសមុទ្រមួយនេះថាមួយដឹងមួយបងប្អូនអើយធំធំល្អដាក់មីហិលដាក់អីទៀតកាន់តែជាតិហ្មងឥឡូវមកមើលគ្រឿងវិញបាទមានជីជីនឹងវងជីបន្សុយអូច្រឡំជីរណាហ្នឹងហើយហើយមានស្លឹកក្រូចសើចម្ដេងគល់ក្រីហើយមាននេះម្សៅស៊ុបបាទហើយក៏មានខ្ទឹមបារាំងមកមើលមកដែរបាទបន្ទាប់ពីហ្នឹងទៅខ្ញុំបានលាងស្លឹកជីស្លឹកអីរួចខ្ញុំក៏មកហាន់វាទុកមួយឡែកសិនបាទហាន់ជីជីបន្សុយជីនឹងវងហ្នឹងហើយហាន់ដើម្បីយើងទុកជ្រក់ជាមួយនឹងស្ងោរកពឹសរបស់យើងបាទពេលទាល់តែមានគ្រឿងទាំងអស់ហ្នឹងទើបយើងហៅឈ្មោះថាស្ងោរជ្រក់កពឹសណែឥឡូវខ្ញុំមកហាន់ម្ទេសមកហាន់អីណាម្ទេសហាន់លេងម៉ូតក៏បានអត់លេងម៉ូតក៏បានតាមចំណង់ចំណូលចិត្តរបស់បងប្អូនអញ្ចឹងណាហើយមកហូបមួយមុខនេះផងដែរនិយាយពីថាបើសិនជាខ្ញុំនៅផ្ទះហើយបានហូបជុំម៉ែខ្ញុំជុំបងនិងក្មួយរបស់ខ្ញុំទៀតមិនដឹងតែឆ្ងាញ់ប៉ុណ្ណាទេបងប្អូនអរគ្នាហើយតែដោយសារឥឡូវខ្ញុំនៅឆ្ងាយពីពួកគាត់អញ្ចឹងណាអញ្ចឹងអត់ទាន់បានទៅលេងផ្ទះទេចាំពេលណាទៅលេងផ្ទះចាំយើងធ្វើម្ហូបជូនពួកគាត់ពិសាអញ្ចឹងទៅហ្នឹងហើយឥឡូវខ្ញុំផ្សំគ្រឿងផ្សំអីរួចហើយខ្ញុំក៏បានដាក់ដាំទឹកនិងដាក់គ្រឿងដែលខ្ញុំបានផ្សំមាញ់ចូលទៅមានស្លឹកគ្រៃរំដេងហើយនឹងស្លឹកក្រូចសើចហ្នឹងហើយដើម្បីបំបត្តិឆ្អាបអញ្ចឹងទៅកាត់ឆ្អាបហើយខ្ញុំបានដាក់ខ្ទឹមបារាំងចូលមុនបន្ទាប់មកមកពុះទៅខ្ញុំក៏ដាក់បកងខ្ញុំចូលបន្ទាប់ពីហ្នឹងមកទឹកពុះហើយខ្ញុំក៏បានដួសពពុះដួសអីចេញអញ្ចឹងទៅក៏បានដាក់គ្រឿងចូលបាទគ្រឿងខ្ញុំមានប៊ីចេងស្ករបាទមួយចុងស្លាបព្រាណាហើយអំបិលបន្តិចបាទទឹកត្រីបន្តិចហើយម្សៅស៊ុបហ្នឹងមកចុងស្លាបព្រាដែរបាទដើម្បីយកជាតិផ្សំគ្នាអញ្ចឹងណាហើយនេះគឺថាស្ងោរជ្រក់កពឹសរបស់ខ្ញុំគឺថាចិត្តដល់ពេលឆ្អិនហើយបាទឥឡូវខ្ញុំបានរួចរាល់ហើយយើងផ្សំគ្រឿងផ្សំអីចូលអញ្ចឹងទៅដាក់ជីដាក់អីមាញ់ចូលអញ្ចឹងណាបងប្អូនអរគ្នាហើយមើលទៅគឺថាតំណងឆ្ងាញ់មែនតើបងប្អូនអូក្លិននិយាយថាឈ្ងុយពេញបន្ទប់តែម្ដងហើយបងប្អូនទាំងអស់គ្នាពិសាបាយហើយនៅបាទកំពុងមើលវីដេអូនេះពិសាបាយនៅបើថានៅទេមកកាន់ចានមកខ្ញុំដួសឲ្យម្នាក់មួយចានម្នាក់ម្នាក់មួយចានយកទៅពិសាជុំគ្នាតែម្ដងហ្នឹងហើយចុច like ចុច share ខ្ញុំផង